ណែមកពីចូលឆ្នាំទៅហាងជប៉ុនថ្មីដែលគេទំតបើកនៅម្ដុំបឹងកេងកទៅតែពីរអ្នកប្តីណាប៉ុន្តែហៅ180លានមុខញ៉ាំហ្មងដោយសារខ្វះកខ្លាំងមនុយគេប្លែកប្លែកខុសពីហាងជប៉ុនផ្សេងផ្សេងហ្មងជាពិសេសគេមានអាគ្រឿងសមុទ្រអាំងនេះបងប្អូនកាលពេលខ្ញុំទៅជប៉ុនខ្ញុំអត់បានញ៉ាំមិនដឹងទេដល់ពេលអញ្ចឹងឥឡូវមកខ្មែរគុំញ៉ាំមិនដឹងប្រយគ្រឿងសមុទ្រគេឡើងស្រស់ស្រស់ហើយគេដាក់ជាមួយនឹងអាទឹកជ្រលក់គេដាក់អាំងនៅលើភ្លើងឲ្យយើងញ៉ាំក្តៅក្តៅអញ្ចឹងហ្មងខ្ញុំហៅខួក្តាមដែលគេមានដាក់សាច់ក្តាមហើយពងត្រីសាម៉ុននេះពីលើនឹងទៀតយល់ថាស្រស់ខ្លាំងមែនតើពេលដែលញ៉ាំទៅហើយសាច់ដូចស្កាឡប់អីហ្នឹងញ៉ាំទៅឡើងឈ្ងុយយើងដឹងថានឹងថ្មីហ្មងហ៎បងប្អូន ញ៉ាំទៅឡើងឆុកឆុកហ្មង How's the sauce? អត់ប្រៃទេ ទឹកសគេនឹងខ្ញុំឡើងលើកហត់ហ្មងគេប្រាប់ថាអត់ប្រៃហ៎អឺដល់ពេលហត់ទៅអត់ប្រៃបើគេមែននិយាយថារដងពេលខ្ញុំជិះកាត់ឃើញខ្ញុំស្មានតាហាងហ្នឹងរបស់ខ្មែរតើព្រោះឃើញដាក់អក្សរខ្មែរឡើងប៉ុណ្ណាប៉ុណ្ណីហើយដល់ពេលចូលមកគេប្រាប់ថាអឺតកែជប៉ុនសំបីតាលៀសខ្ញុំញ៉ាំនេះបងប្អូនយកទៅស្រស់ស្រស់ហ្មង សាច់វាឡើងស្ពតតែឈ្ងុយហ្មង ហើយតម្លៃម្ហូបគេឡើងសំរុំទូទៅដូចគេដូចឯងណាប៉ុន្តែដកមានអ្នកស្គាល់ហើយគេអត់សូវចាប់អារម្មណ៍ដូចខ្ញុំដែរបងប្អូនចូលមកដល់ហាងគេមានភ្ញៀវតាមមួយតុកពីរតុកនិយាយមែនពេលខ្លះចូលមកដល់ហាងដែលមានម្ហូបល្អល្អហើយឃើញអត់សូវមានភ្ញៀវអញ្ចឹងអាណិតចាស់ហាងជំនួសដើមមួយខែមួយខែគ្រាន់សាច់បងទឹកភ្លើងហើយទៅលើអាគ្រឿងសមុទ្រគ្រឿងអីដែលស្រស់ស្រស់អញ្ចឹងនេះបងប្អូនអើយដល់គេត្រូវលាងស្តុកលាងអីគេមិនទេណោះណែក្តាមគេនឹងអាំងតែមួយផ្លែទេណាគេអត់មានយើងនៅងាស់ហើយណាតែមួយផ្លែយើងអាចលើកយកញ៉ាំបាន ឈ្ងុយខ្លាំងហ្មងអត់មានសញ្ញាណាហើយឈ្ងុយ ខ្ញុំឥឡូវចង់ចូលទៅជាអ្នក review ម្ហូបជប៉ុនមិនដឹងទេមួយអាទិត្យទៅមួយអាទិត្យខ្ញុំដើរញ៉ាំតែម្ហូបជប៉ុនហ្នឹងណាតែឃើញហាងណាបើកថ្មីខ្ញុំទៅដូចខ្លាយជាអ្នកញ៉ាំម្ហូបជប៉ុនអ្នកថតម្ហូបជប៉ុនអាជីពមិនដឹងទេបងប្អូនបើមិនជឿអស់មើលភ័យសាហាសម្ហូបជប៉ុននៅហ្នឹងឥឡូវហ្នឹងណែដូចអានេះបាយសាស៊ីមិសាស៊ីមិគេបងប្អូនមកជាមួយនឹងស៊ុបមីសូហើយសាស៊ីមិហ្នឹងច្រើនមុខខ្លាំងណាច្រើនមុខដូចនៅកន្លែងហាង buffet នៅជប៉ុនមួយដែលបងស្រីខ្មែរក៏បានចែកម្លែកមានតាំងពីអាកូនត្រីស្រស់ស្រស់ចេះទៀតហើយស៊ុបមីសូគេហ្នឹងគេដាក់មួយត្រីសាម៉ុនប្លែកខ្លាំងឯងហើយមីសូគេរសជាតិញ៉ាំមករសជាតិដើមហ្មងបងប្អូនវាឲ្យក្លិនមីសូមកហ្មងរបៀបដូចយើងញ៉ាំទឹកផ្អកទឹកផ្អកអញ្ចឹងណាប៉ុន្តែវាមានជាតិចេញមកពីត្រីសាម៉ុនថែមទីបាយសាស៊ីមីហ្នឹងគឺយើងដាក់មួយទឹកស្អ៊ីវទៅពីព្រោះអត់មានទឹកសោះអីទេបាយសាបឯងបងប្អូនហើយគ្រឿងសមុទ្រក៏សាបដែរត្រីឆៅគ្រប់មុខហ្មងគេផ្លះដាក់នៅលើបាយក្របឡើងចិត្តបាយហ្មងអូយក្តីសុកសាហាវហើយខ្ញុំលើកទី1នេះបានញ៉ាំអាកូនត្រីល្អិតល្អិតហ្នឹងអាហ្នឹងកាល់ស្យូមណាញ៉ាំខ្លួនឯងមិនអស់ចិត្តឥឡូវហ្នឹងចេះមានរបៀបប្តីបញ្ចុកប្តីអីទៀតមិនមែនសំដែងទេចាគឺប្តីសុំបញ្ចុកហ្មងហើយប្តីខ្ញុំឃើញបាយអន្ទង់គេនេះមួយចានដូចជា10រៀលបងប្អូនដល់ពេលអញ្ចឹងទប់ចិត្តមិនបាននេះព្រោះភាគច្រើនទៅបាយអន្ទង់គេផ្សេងផ្សេងច្រើនតែមួយចានចិត្ត20រៀលអីដល់ពេលឃើញ10រៀលហៅញ៉ាំប្រោយហើយមើលមើលអន្ទង់គេគេហាន់មកល្អិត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 ខ្ជូតដល់ហើយណាហើយញ៉ាំភ្លាមបងប្អូនខ្ញុំនឹកទៅដល់អូសាកានៅជប៉ុនខ្លាំងហ្មងដោយសារតែនៅក្នុងគេញ៉ាំបាយអន្ទង់គេមានទឹកស៊ុបឲ្យយើងដាក់ជាមួយហើយនេះគេមកទឹកស៊ុបចឹងដែរខ្ញុំ in the zone សាហាវពីអ្នកប្តីប្រពន្ធតើតអ្នកចូលចិត្តញ៉ាំម្ហូបជប៉ុនដូចខ្ញុំចឹងបានយល់ចិត្តថាពេលយើងរកបានម្ហូបជប៉ុនត្រូវមាត់មួយមួយយើងក្តីសុខប៉ុណ្ណាពីព្រោះមិនមែនចិត្តតែម្ហូបជប៉ុនទាំងអស់យើងញ៉ាំត្រូវមាត់ទាំងអស់ទេហើយបាយអន្ទង់គេហ្នឹងមិនមែនមានអន្ទង់ពហិព្រៀបលើបាយតែលើលើហ្នឹងឯណាគេមានអាខាងក្រោមទៀតទៅគេដាក់ layer ដូច tiramisu នេះខ្ញុំមកដំបងសើគេទទួលស្វាគមន៍បើកទ្វារបើកអីចឹងទៅមើលមើលហាងគេដាក់អក្សរខ្មែរបងប្អូនគេដាក់ឈ្មោះម៉ារឹហាឈិហើយគេដាក់ឈ្មោះហាងឡើងអក្សរខ្មែរប៉ុណ្ណាប៉ុណ្ណីមកទៅជនជាតិជប៉ុនគេមករកស៊ីនៅស្រុកយើងគេឲ្យតម្លៃមកលើភាសាជាតិយើងទៀតដល់ពេលអញ្ចឹងពីអ្នកប្តីបើកមនុយគេឆាច់កំង100លានមុខមកបដ ாய் ឥឡូវដឹងហើយថ្ងៃថ្ងៃឡើងអីបើថានឹកឃ្លានអីចឹងចង់បញ្ញាប់ញាប់អីដាក់បាយក្នុងមួយចានមួយមុខនេះប្លែកណាត្រីហ្នឹងគេយកទៅប្តឹងភ្លើងភ្លើងច្បើ oyster ហ្នឹងស្រស់សាហាវប៉ុន្តែហ៊ានយកញ៉ាំច្រើនទេខ្លាចឡើងតង់ស្យុងពេកអញ្ចឹងញ៉ាំម្នាក់តែពីរគ្រាប់បានហើយតែទៅស្រស់ស្រស់យកទៅមែនតែនហ្មងបងប្អូនអត់មានឆក់ឆក់អត់មានរសជាតិរបៀបដៃដៃក្នុងមាត់ទេណា ស្រស់ខ្លាំងឡើងផ្អែមហ្មងហាក់ទឹកនេះវាអត់មែនជូរហើយក៏វាមិនមែនប្រៃដែរយកទៅញ៉ាំទៅឆ្ងាញ់ហ្មងអត់ដឹងគេធ្វើមិនគេហប់ម្ដងពេលញ៉ាំរបៀបជូរជូរដល់ពេលនេះអត់ជូរទេដាក់ទៅមកល្មមហ្មង ហៅទឹកហៅអីមកញ៉ាំអញ្ចឹងណាបងប្អូនណែចូលដល់វគ្គសាស៊ីមីម្ដងសាស៊ីមីហ្នឹងគឺមាន5មុខមួយចានហ្នឹងមានត្រីផងមាន scallop ផងហើយត្រីប្រភេទផ្សេងផ្សេងគ្នាទៀតមួយម៉ាត់ណាក៏ផ្អែមមួយម៉ាត់ណាក៏ផ្អែមដែរវ៉ាសាប៊ីគេឈួលសាហាវបងប្អូនប៉ុន្តែដាក់ទៅវាឆ្ងាញ់អាវ៉ាសាប៊ីហ្នឹងណានិយាយថាហាងគេបើកដល់ម៉ោង2ភ្លឺសាហាវគ្រឿងសមុទ្រគេហ្នឹងគឺសិតតែយកមកពីជប៉ុនផ្ទាល់ពេលខ្លះពីអ្នកប្តីប្រពន្ធខ្ញុំញ៉ាំច្រើនពេកខ្ញុំចង់រកមុខ តែមិនដឹងថាតើមានប្តីប្រពន្ធណាញ៉ាំច្រើនដូចពីរនាក់ប្តីប្រពន្ធខ្ញុំដែរអត់ពេលតែចេញទៅញ៉ាំអីនៅក្រៅម្ដងម្ដងហើយហ្នឹងណាអីដែលខ្ញុំបានហៅញ៉ាំនៅកន្លែងម៉ាឬហាឈិហ្នឹងណាគឺគ្រាន់តែមួយផ្នែកតូចនៃមនុយក្នុងហាងគេណាមនុយគេមានច្រើនជាងហ្នឹងទៀតដឹកស្អីខ្លះទេបងប្អូនអើយហើយចូលហាងជប៉ុនពេលខ្លះមិនសូវចង់ញ៉ាំម៉ានេះអឺសាស៊ីមីអីហ្នឹងប៉ុន្តែទប់ចិត្តវាមិនបានហើយដល់ពេលញ៉ាំបងប្អូនឃើញអត់នេះខ្ញុំញ៉ាំឡើងយំដាក់វ៉ាសាប៊ីលើហ៎ត្រីសាម៉ុនគេអីញ៉ាំទៅឡើងស្រស់ហើយសាច់ត្រីសាម៉ុនគេឡើងឈ្ងុយហ្មងប៉ុន្តែអីដែលខ្ញុំមិនចង់ឲ្យបងប្អូនម្លងគឺសាច់ដែលគេបានយកទៅអាំងនៅលើចំបើងប៉ុន្តែមិនមែនអាំងទេបងប្អូនរបៀបប្តឹងភ្លើងដើម្បីគ្រាន់តែឲ្យឆ្អិនផ្នែកខាងក្រៅក្រៅទេប៉ុន្តែយកមកដល់សាកភ្លាមបងប្អូនសាកជាមួយនឹងអំបិលគ្រោះគេមិនបន្តិចចឹងទៅអត់ប្រៃទេអំបិលហ្នឹងហើយនៅពេលដែលញ៉ាំទៅឆ្ងាញ់ខ្លាំងមែនតើសាច់នោះវាឈ្ងុយផ្សែងច្បើងមកហ្មងគេមានឆៃថាវឈូសគេមានខ្ញីមានវ៉ាសាប៊ីឲ្យយើងដាក់ជាមួយហើយយើងអាចជ្រលក់មួយទឹកជ្រលក់តិចតិចក៏បានដែរអាហ្នឹងស្រេចទៅលើចំណង់ចំណូលចិត្តយើងយើងចង់ញ៉ាំអាខាងមានខ្ញីឈូសមានអីហ្នឹងក៏បានឬមកក៏ចង់ចុចអំបិលតិចក៏បានខ្ញុំអត់ដែរញ៉ាំអាហ្នឹងខ្ញុំធ្លាប់តែញ៉ាំសាច់ smoke ធម្មតាដល់ពេលនេះគេយកទៅរោលភ្លើងច្បើងរបៀបដុតភ្លើងច្បើងឲ្យខ្លាំងហើយដាក់សាច់ពីលើអាខ្ទឹមបារាំងដែលគេដាក់ទំនាប់ខាងក្រោមហ្នឹងប្រហែលជាគេយកទៅត្រាំតកកមកទៅវាឡើងផ្អែមហ្មងខ្ទឹមបារាំងហ្នឹងផ្អែមខ្លាំងហាងគេធម្មតាសាហាវអញ្ចឹងបានខ្ញុំអត់សូវបានចាប់អារម្មណ៍មើលគេបើកនៅលើផ្លូវទៅសក់ផ្អែមហ្មងចុងភៅគេសិតតែជាចុងភៅជប៉ុនហ្មងទៀតបងប្អូនហើយឮថាមានបទពិសោធន៍យូរឆ្នាំមកហើយហើយចុងភៅគេស្ទាវសាហាវឃើញគេពងធ្វើស៊ូស៊ីអញ្ចឹងខ្ញុំក៏ថតឲ្យបងប្អូនមើលបន្តិចទៅហើយនេះខ្ញុំហៅស៊ូស៊ីយកមកញ៉ាំទៀតទំហំស៊ូស៊ីដែលគេធ្វើរបៀបដូចយើងទៅញ៉ាំនៅតាមហាងស៊ូស៊ីធំធំដែលគេដាក់បាយតែមិនតិចទេហើយគេដាក់សាច់ត្រីយើងឡើងច្រើនហើយខ្ញុំនិយាយមែនខ្ញីចង់ឆ្ងាញ់ជាងស៊ូស៊ីទេបងប្អូនអាខ្ញីជ្រក់ដែលគេដាក់ញ៉ាំជាមួយស៊ូស៊ីហ្នឹងខ្ញុំញ៉ាំហើយខ្ញុំឡើងសើចបើកភ្នែកធំធំមកដោយសារខ្ញីហ្នឹងវាឆ្ងាញ់ខ្លាំងពេក Well known នៅ Nagoya នៃប្រទេសជប៉ុន បាទនេះប្លែកមាត់សម្រាប់ខ្ញុំខ្លាំងហ្មងខ្ញុំអត់ដែរញ៉ាំទេសាច់ជ្រូកអាំងនេះសាច់ជ្រូកអាំងដោតចកាមើលទៅដូចដូចយើងញ៉ាំណែមហ្មងដោយសារតែគេមានឲ្យផ្ទាប់ជាមួយនឹងស្ពៃក្តោបបងប្អូនហើយស្ពៃក្តោបឆៅដូចយើងញ៉ាំណែមអាំងដូចគ្នាអញ្ចឹងប៉ុន្តែរសជាតិគេមិនមែនសាច់ជូរជូរទេណាសាច់ជ្រូកគេញ៉ាំទៅឡើងស្រស់ហើយឡើងដិតខ្លាំងមែនតើហ្មងបងប្អូនអើយ សាច់ជ្រូកគេឡើងឈ្ងុយហ្មងហើយរសជាតិខាងក្រៅគេឡើងដិតញ៉ាំមួយស្ពៃក្តោបហ្នឹងគឺវាត្រូវគ្នាខ្លាំងមែនទែន ឲ្យប្តីសាកដែរអូគ្រាន់តែពេលសាកភ្លាមបើកភ្នែកឡើងប៉ុណ្ណាណៃអត់នឹកស្មានថានឹងវាឆ្ងាញ់ខ្លាំងហើយចុងក្រោយគេបិទគូជាមួយនឹងមីឆាគ្រឿងសមុទ្រមីឆាគ្រឿងសមុទ្រនេះរសជាតិចេញមករបៀបដូចមកពីសមុទ្រមកបងប្អូនវាងតោទៅប្រៃហើយខ្ញុំសួរគេដែរថានឹងរសជាតិគេអញ្ចឹងមិនមែនគេថាហ្នឹងហើយរសជាតិ original ពីជប៉ុនមកហ្មងអញ្ចឹងគេអត់ចង់ផ្លាស់ប្ដូរទេអ្នកអត់ចូលចិត្តញ៉ាំតោទៅប្រៃញ៉ាំទៅរៀងពិបាកបន្តិចហើយចុងក្រោយគេថតមុខហាងថតជាប់តាជប៉ុនខ្ជូតសាហាវឃើញអត់ក៏សើលើកដៃពីរក្នុងវីដេអូខ្ញុំទៀត OK បងប្អូនទាំងអស់គ្នាចាំខ្ញុំដាក់ Google Map ឲ្យនៅក្នុង caption ពេលនេះខ្ញុំចម្ប៉ារត់សូមអរគុណសូមជម្រាបលា bye bye.